្រឡាញ់ជីវិតបងខ្វល់រៀងរាល់ថ្ងៃស្រឡាញ់អូនមួយមកពួយខ្លាចមានគេជ្រែកខ្លាចអូនបែកចិត្តស្នេហ៍ឲ្យនាងដតៃព្រួយខ្លាចអូនមានអ្នកថ្មីខ្លាចស្រីថ្លៃជ្រឹងគេមួយថ្ងៃប្រែខែជាឆ្នាំឲ្យបងរងចាំមួយអងរួនទុកកាន់ធ្ងន់ស្នេហ៍មួយនេះថ្ងៃមុខនឹងទៅជាយ៉ាងណាតើយើងបានរៀបការជាមួយគ្នាតើឬទេតើយើងអាចមានថ្ងៃនោះទេមានវេជ្រាបជាមួយខ្ញុំអស់គ្នាចង់កាន់តែគោចង់បានតែស្មូនចូលអក្រីសុខអើយត្រាត្រាពីប្តីសំឡាញ់បងចង់ឮចេញពីមាត់អូចង់ក្បែររួមរកគីកាសំយ៉ាថានឹងថាត្រាត្រាពេញមួយជីវិតជុំរៀបសួរអ្នកមណ្ឌលគិរីបាទចូលសំឡេងឲ្យខែជើងមួយបងប្អូនអរគុណអរគុណតោះវគ្គនេះជួយជំរុញជំរុញអរគុណបងរងចាំបងវេលារំកិលទុំទួនអង្រួនទុកកាន់ធ្ងន់ស្នេហ៍មួយនេះថ្ងៃមុខនឹងទៅជាយ៉ាងណាតើយើងបានរៀបការជាមួយគ្នាតែនេះទេតើយើងអាចមានថ្ងៃនោះទេមានមេអើយតើសុំអីចង់កាន់តែបងពីថ្ងៃបងមិនស្គាល់សៅមួយដែលអូបំផុតដល់ក្តីសុខអើយត្រាត្រាពីប្តីសំឡេងបងចង់ឮចេញពីមាត់អូនចង់ក្បែររួមរកគីកាយសំយ៉ាថានឹងថាត្រាត្រាតោះមួយទៀតចង់កាន់ដៃអូនមានថ្ងៃអាឡាបងមិនសាច់ពីសាមួយតែលោកបំផុតផ្ដល់ក្តីសុខអើយត្រាត្រាពីប្តីសំឡាញ់បងចង់ឮចេញពីមាត់អូនចង់ក្បែររួមរកគីកាសំយ៉ាថានឹងថែត្រាសំឡាញ់បងចង់លឺចេញពីមាត់អូនចង់ក្បែររួមរស់គីកា
សន្យាថានឹងថែត្រានត្រើខ្ញុំស្រឡាញ់អ្នកមណ្ឌលគិរីពេញមួយជីវិតបង